តាមបុគ្គលនៅទស្សនាការប្រកួតអន្តរជាតិទី2អាណាគុណផ្លែកីឡាករបកគោគៀវគឺកីឡាករថៃឯកហោនេះគឺកីឡាករមកពីក្រុមនាយកដ្ឋានអង្គរៈលីកប៉ុនតុងThank you.
រៀបរយបកាយនេះ